ជំរាបសួរប្រិយមិត្តអ្នកជំនាញនិយមតាមដានតាមផ្សាយផ្ទាល់នៅព័ត៌មាន Facebook មកគណៈពេលនេះគឺមានបាក់អគ្គិភ័យហាប់ឆេះមករថយន្តមករថយន្តនៅក្នុងឃ្លាំងមកជួសជុលមករថយន្តមកមួយកន្លែងដែលស្ថិតនៅក្នុងមកគុំទួលបរោបាទសង្កាត់បាទគេហៅថាសង្កាត់គេបងយើងសង្កាត់ចំចៅគឺសង្កាត់នេះបងណាបាទសង្កាត់គេហ្នឹងសង្កាត់ចំចៅមួយទេចំចៅទី1ហ៎បាទចំចៅទី1បាទខានគូសានជេរីនីភំពេញបាទឥឡូវអគ្គិភ័យត្រូវបានមករលត់ទៅវិញទៅហើយបាទគឺត្រូវមានការញាប់អើលបងមកសមត្ថកិច្ចមកដូចជារជនបលត់អគ្គិភ័យបាទមកជួយធ្វើអន្តរាគមន៍បាទនេះគឺការឡានអូឡាំពិកឡាននេះគេបងឡានត្រង់អូឡាំពិកហើយនឹងឆេះតែសារមូលហេតុអីអីបងដឹងបងដាក់វាសារទៅសារហើយយកអត់ដឹងអាចឆេះតិចញ៉ាំតិចអីនឹងមិនដឹងចាំហើយទៅតោបាទទៅបាទដល់វាចំឆេះរៀដាលរហូតដល់រទិននឹងមកបងហ្នឹងបាទបាទនេះគឺបងអ្នកធ្វើការនៅហ្នឹងទេបងអីអត់ទេខ្ញុំជាជននេះបាទខ្ញុំមកបលុតឲ្យតន់ឲ្យឆេះដល់អស់ហ្នឹងអូបងឃើញទិដ្ឋភាពឆេះភ្លាមៗបងអ្ហ៎ចឹងបានតែជាងក៏ផ្សារហើយក៏ទុកចោលនៅហ្នឹងទៅហ្នឹងហើយបាទវាអត់ដឹងថាវាឆេះស្អីស្អីហ្នឹងវាអត់ដឹងថាឆ្លងស្អីមកមកមកទៅវិញគឺឆាប់ឆេះឡើងសូសទៅហ្មងបងដល់លឺសូលឺគោផាំងមកទូហុយច្រឡំមកមកមកបងបាទបាទបាទនេះគឺតាមបាទដែលបងប្រុសក៏បានបញ្ជាក់ហើយមិនបានជួគាត់តែគាត់ជាវិរតគាត់នៅចិត្តនឹងកន្លែងដែលមានអគីភ័យឆាប់ឆេះរទិននេះបាទគឺគាត់បានមានសថាគាត់បានថាជាងផ្សារបាទជាងផ្សារយើងមិនដឹងថាគាត់ផ្សារទៅឲ្យធ្លាក់បន្តិចភ្លើងបាទហើយគាត់ទៅបាត់តែម្ដងបាទហើយក៏បណ្ដាលឲ្យមានបាទអគីភ័យឆាប់ឆេះរទិននេះតែម្ដងបាទហើយករណីដែលមានបាទឆេះអគីភ័យនេះបាទឆេះរទិននេះគឺស្ថិតនៅក្នុងបាទភូមិទួលរោះបាទកាត់ចំកៅទី1ខណ្ឌកោសានជេរីជំនួសភ្នំពេញបាទការណៃអគីភ័យនេះគឺនៅថ្ងៃទី22បាទខែវិច្ឆិកាឆ្នាំ2018ថ្ងៃទី22ហើយបាទកំឡុងបាទរាជវិលុទ្ធទី2បានមកជួយអន្តរកម្មបាទបាញ់បាទទឹកទៅលើរយន្តដែលមានការឆាត់ឆេះនេះហើយការណៃឆេះបាទរយន្តនេះគឺស្ថិតនៅក្នុងឃ្លាំងជួសជុលបាទរយន្តមួយកន្លែងបាទបាទឃ្លាំងជួសជុលហើយមួយកន្លែងដែលបាទមានការញាប់អើលពីបងប្អូនជាបរតនៅក្នុងមូលដ្ឋានក៏ដូចជាបាទកម្លាំងសមត្ថកិច្ចនិងរជនពលរដ្ឋទី3ចុះមកជួយទូអន្តរាគមន៍ភ្លាមនេះផងដែរបាទជារជនពលរដ្ឋទី3ដែលមកជួយទូអន្តរាគមន៍បាទនៅប្រហាច់ការដែលបាទឆេះបាទរជនបាទក្នុងឃ្លាំងជួសជុលមួយកន្លែងនេះបាននេះជាការប្រផ្អើពីបងប្អូនជាវរដ្ឋបាទក្នុងមូលដ្ឋានជាមួយនឹងសមត្ថកិច្ចបាទចុះជួយសុខអន្តរជាតិផងដែរសត្វតែរទិនភ្លុកទី3បាទចុះមកជួយទូអន្តរកម្មបាទជាច្រើនគ្រឿងតែម្ដងបាទប៉ុន្តែការបាញ់បាទជួយអន្តរកម្មនេះគឺរថយន្តភ្លុកទី3ចំនួន1គ្រឿងបាទដែលធ្វើការបាញ់បាទជួយទូអន្តរកម្មទៅលើដែរលើមានការឆាប់ឆេះទៅលើរថយន្តដែលយកមកធ្វើការជួសជុលមានការជាប់អើលពីបងប្អូនជាបរតបាទនៅប្រជុំនឹងទីតាំងកន្លែងកាថែនេះផងដែរបាទជាច្រើនអ្នកបានមកចោមរួមមើលនឹងឃ្លាំងមកជួសជុលបាទរថយន្តមួយកន្លែងនេះអោយករណីបាទតែមានគីភ័យឆាប់ឆេះទៅលើរជនក្នុងឃ្លាំងនេះបាទគឺស្ថិតនៅក្នុងបាទសង្កាត់បាទចំចៅទី1បាទខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញបាទគឺឃ្លាំងដែលមានឈ្មោះក្រុមហ៊ុនបាទអូឡាំពិកដឹកអ្នកដំណើរបាទគឺក្នុងខាងក្នុងនេះហើយបាទដែលមានការឆាប់ឆេះហើយមានការញាប់អើទៅដល់បាទមកសមាជិកមូលដ្ឋានបាទបានជាមួយនឹងរឿងលទ្ធិ20បាទចុះមកជួយទូអន្តរាគមបាញ់បាទទឹកទៅលើរយន្តដែលឆាប់ឆេះផងដែរ
ហើយករណីអគ្គិភ័យថាខេត្តលើរទិញនេះគឺកើតឡើងនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2018ស្ថិតនៅក្នុងភូមិទួលពងរសង្កាត់ចំការទីមួយខណ្ឌពោធិ៍សាត់រាជធានីភ្នំពេញបងគិតអ្នកទីតាំងនឹងទៅខ្ញុំអ្នកឡងប្រុសផលិតនេះបងប្រុសសុំសួរតិចបងដឹងថាមូលហេតុឆេះដោយសារអីហ៎បងអញដឹងទេបងក្រុមចរន្តភ្លើងវាឆ្លងចរន្តភ្លើងក្នុងឡានហ្នឹងបងបាទបាទព្រោះវាពាន់ភ្លើងទៅពាន់ភ្លើងបាទបាទបាទបងបាទនេះយើងឡានយើងសម្រាប់យកមកធ្វើការជួសជុលទេបងអើយនៅចិត្តហ្នឹងខ្ញុំមកជួយខ្ញុំសម្រាប់ពីបើកឡានហ្នឹងមកជួយគាត់ឃើញគាត់អញ្ចឹងខ្ញុំនៅផ្ទះហ្នឹងសម្រាប់ហ្នឹងបាទបាទបងបាទខ្ញុំឃើញអញ្ចឹងខ្ញុំរត់មកជួយហ្នឹងអូមកជួយធ្វើអន្តរាគមន៍បាញ់ទៅបលឹងហ្នឹងបាទបាទបាទបងបាទបាទបាទនេះគាត់កំពុងធ្វើការបាញ់ទឹកនេះក្រុមហ៊ុនដឹកជញ្ជូនទេបងបាទឆ្លងមកចរន្តភ្លើងបាទដូចអាបញ្ជាក់របស់បងបាទនេះគឺក្រុមហ៊ុនអូឡ িম ពិកបាទដឹកអ្នកដំណើរដែលទីតាំងកន្លែងគាត់ធ្វើការជួសជុលរថយន្តបាទជួសជុលរថយន្តមានការឆ្លងបាទភ្លើងហ្នឹងគុំបាទមានការកើតឡើងទៅជាអគ្គិភ័យឆាប់ឆេះតែម្ដងហើយតាដែលមានអគ្គិភ័យឆាប់ឆេះរថយន្តបាទក្នុងឃ្លាំងជួសជុលនេះគឺស្ថិតនៅក្នុងបាទភូមិទួលបរបាទសង្កាត់ចំការទី1ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2018យើងតែម្ដងបាទនេះគឺជាទិដ្ឋភាពបាទកម្លាំងរថយន្តពលរដ្ឋ20បាទហើយ20ដែលមានការចាប់ឆេះនេះក៏មានការរលត់ទៅវិញទៅហើយបាទដោយសារតែមានការអន្តរាគមន៍ពីបងប្អូនជាបរដ្ឋក៏ដូចជាបាទរថយន្តពលរដ្ឋ20បានធ្វើការបាញ់បាទរថយន្តទៅលើបាទអណ្ដាតភ្លើងដែលមានការឆាប់ឆេះទៅលើយន្តនេះបាទសូមអរគុណផងដែរហើយខ្ញុំបាទផលទីបាទសូមបញ្ចប់ការឡាយមិនបញ្ចប់ការឡាយសូមជូនពរប្រិយមិត្តជនឲ្យជួបតែសំណាងល្អបាទជាពិសេសក្នុងការធ្វើចរាចរណ៍គួរតែចូលរួមគ្រប់ស្រាប់ចរាចរណ៍អង្គផងដែរបាទក្នុងឱកាសបាទបនអំទុកអអំមុកបាទប្រពៃនេះខ្មែររបស់យើងបាទថ្ងៃទី2នេះបាទខ្ញុំបាទផលទីសូមអរគុណសូមបញ្ចប់ការឡាយសូមអរគុណសូមជម្រាបលា